Truth be told, គាត់បានមានគំនិតចង់ឲ្យខ្ញុំខ្លាយជាកូនចិញ្ចឹមរបស់អ្នកដែលមានសញ្ញាបត្រផ្នែកខ្ពស់អ្វីបានត្រៀមរួចរាល់ដើម្បីឲ្យខ្ញុំមានឪពុកចិញ្ចឹមជាមេធាវីប៉ុន្តែចៃដន្យមេធាវីនោះចង់បានកូនស្រីហើយម្ដាយខ្ញុំកើតបានកូនប្រុសគឺខ្ញុំឪពុកម្ដាយចិញ្ចឹមរបស់ខ្ញុំបច្ចុប្បន្នដែលកាលនោះត្រូវមន្ទីរពេទ្យទូរស័ព្ទទៅសួរថាមានកូនប្រុសមួយដែលគេផ្ដល់ឲ្យចិញ្ចឹមបានតើអ្នកអាចទទួលយកបានទេ ទូទាត់ចិញ្ចឹមដោយប្តីប្រពន្ធត្រកូលចប់ស្ទីវចប់ធំដឹងក្តីនៅភូមិខាងត្បូងទីក្រុងសាន់ហ្វ្រាន់ស៊ីស្កូស្ទីវធ្លាប់រត់លេងនៅក្នុងចំការផ្លែអាប្រីកូដែលក្រោយមកបានប្រែក្លាយទៅជាច្រឡងភ្នំស៊ីលីកូនកន្លែងអភិវឌ្ឍព័ត៌មានជឿនលឿនបំផុតនៅរដ្ឋកាលីហ្វ័រនីការរៀននៅវិទ្យាល័យស្ទីវឧស្សាហ៍ចូលទៅស្ដាប់សន្និសីទដែលរៀបចំឡើងដោយក្រុមហ៊ុនអេឡិចត្រូនិក HP ហើយនៅវិសមការដោយក្តីម
ដែលជាវិស្វករព័ត៌មានវិទ្យា Steve Jobs ចូលរៀននៅមហាវិទ្យាល័យបានត្រឹមតែមួយឆមីប៉ុណ្ណោះមុននឹងធ្វើដំណើរទៅផ្សងព្រេងនៅប្រទេសឥណ្ឌាត្រឡប់មកពីឥណ្ឌាវិញនៅក្នុងវ័យ21ឆ្នាំSteve Jobs និង Steve Wozniak បានយកកន្លែងចតយន្តនៅក្នុងផ្ទះរបស់ខ្លួនធ្វើជាកន្លែងផលិតកុំព្យូទ័រ Macintosh Steve Jobs បានដាក់ឈ្មោះក្រុមហ៊ុនថា Apple មកពី Apple ប្រែថាផ្លែប៉ោមនោះគឺជាផ្លែឈើដែលគាត់ចូលចិត្តជាងគេហើយនៅឆ្នាំ1976 Steve លក់ដាច់យ៉ាងរហ័សនៅកុំព្យូទ័រ50គ្រឿងរបស់ Steve Wozniak កុំព្យូទ័រឈ្មោះ Apple 2 មានលក្ខណៈខុសពីកុំព្យូទ័រដទៃទៀតដោយវាមានទាំងអេក្រង់និងម៉ាស៊ីននៅក្នុងប្រអប់តែមួយក៏ប៉ុន្តែដោយសារតែចំនួនផ្ទៃក្នុង Steve Jobs បានដើរចេញពីក្រុមហ៊ុន Apple នៅឆ្នាំ1985នៅក្នុងក្រុមហ៊ុន Apple Steve Jobs ត្រូវបានបុគ្គលិករិះគន់ថាគឺជាថៅកែដែលផ្ដាច់ការនិងខ្វះបទពិសោធន៍ផ្នែកគ្រប់គ្រងហើយនៅសម័យនោះអ្នកជំនាញពីខាងក្រៅក៏ត្រូវគេជួលឲ្យយកទៅដំណើរការក្រុមហ៊ុននៅពេលដើរចេញពី Apple Steve Jobs បានបង្កើតក្រុមហ៊ុនកុំព្យូទ័រថ្មីមួយឈ្មោះ Next និងក្រុមហ៊ុនផលិតភាពយន្តមួយឈ្មោះ Pizza ក៏ប៉ុន្តែនៅឆ្នាំ1997ក្រុមហ៊ុន Apple បានទិញភាគហ៊ុនក្រុមហ៊ុន Next របស់ Steve Jobs នៅក្នុងតម្លៃ400លានដុល្លារនិងហៅ Steve Jobs ឲ្យត្រឡប់ចូល Apple វិញនៅពេលត្រឡប់ចូល Apple Steve Jobs ដែលសម្បូរដោយគំនិតបង្កើតថ្មីនោះបានរកប្រាក់ចំណេញឲ្យក្រុមហ៊ុនតាមរយៈការបង្កាត់បន្ថយគម្រោងមិនបានការនិងផ្ដោតទៅលើបច្ចេកវិទ្យាថ្មីដែលអាចទាក់ទាញអតិថិជននៅក្នុងទីផ្សារអេឡិចត្រូនិកនៅឆ្នាំ2001 Steve Jobs ដែលបានប្រម៉ែប្រមូលគំនិតពីអ្នកសិល្បៈនោះបានបង្កើតចេញជា iPod ដែលជាឧបករណ៍ស្ដាប់ចម្រៀងដ៏ពេញនិយមSteve Jobs ដឹងថាខ្លួនមានជំងឺមហារីកអំពែងតាំងពីឆ្នាំ2003ក៏ប៉ុន្តែទើបតែសម្រេចចិត្តធ្វើការវះកាត់នៅឆ្នាំ2004នៅឆ្នាំ2007នៅក្នុងរូបរាងកាយដ៏ស្គមដោយសារតែជំងឺ Steve នៅតែខំប្រឹងបង្ហាញខ្លួនជាសាធារណៈដើម្បីតាំងសមិទ្ធផលបង្កើតថ្មីរបស់ខ្លួនគឺ iPhone ស្ថានភាពជំងឺរបស់ Steve កាន់តែដុនដាបរហូតធ្វើឲ្យគាត់លាចេញពីតំណែងប្រធាន Apple នៅដើមឆ្នាំ2011នេះហើយលើកចុងក្រោយដែលគេឃើញគាត់ចេញមុខជាសាធារណៈគឺនៅពេលដែលគាត់ឡើងបង្ហាញអំពីលទ្ធផលនៃគំនិតបង្កើតថ្មីរបស់គាត់មួយទៀតគឺម៉ាស៊ីន iPad 2ខុសពីមហាសេដ្ឋីដទៃទៀតដូចជា Bill Gates ជាដើម Steve Jobs មិនមានទ្រព្យសម្បត្តិជាប់ខ្លួនច្រើនទេប្រាក់ចំណេញទាំងអស់របស់គាត់ទៅដាក់ចូលទៅក្នុងការវិនិយោគនិងភាគហ៊ុនរបស់ Apple ទាំងអស់ Steve Jobs គឺជាមនុស្សម្នាក់ដ៏កម្រគឺជឿតែទៅលើសមត្ថភាពរបស់ខ្លួនឯងប៉ុណ្ណោះនិងមានអធិស្ឋានតិចតួចណាស់ទៅលើអ្នកណាដែលមិនយល់ស្របជាមួយគាត់សមត្ថភាពដ៏អំណោយផលរបស់គាត់នោះគឺអាចមើលទីដងមុនពីទីផ្សារនិងខុសពីអ្នកដទៃគាត់មានកែវភ្នែកឆ្លោះមុតចេះមើលឃើញអំពីការបង្កើតផលិតផលថ្មីដែលអាចទាក់ទាញចំណូលចិត្តរបស់អតិថិជន Steve Jobs ធ្លាប់និយាយថាអ្នកមិនអាចត្រឹមតែសួរអតិថិជនពីអ្វីដែលពួកគេចង់បាននិងផលិតរបស់នោះសម្រាប់ពួកគេទេជាមួយនឹងពេលវេលានិងការរីកចម្រើនទៅមុខនៃបច្ចេកវិទ្យាអតិថិជនភាគច្រើនគឺចង់បានអ្វីដែលថ្មី